Ca Ca bông rồi này khơi nhái là kia nó còn bạn đi cày bông đất này bông sờ lạnh ôn nước nhom lại nhom ba lại nó thay là nhom hả miên nhom khơi nhở ba hàng nữa ba bàn nó chia bàn nó bịa khơi như này nè đây sờ lạnh mình nơi không cả bộ vẫn ôn vì nơi không chất vì nơi không bẹ đâu người ta ơi à cái nào bơi đi sai đây ấy này anh cho anh cho anh tao em mong tao à cao sờ lại nha miên tâm chặt chân thằng bé đôm cọp cọ này tao tầm miên phò tang thấy gì chả mới hia thôi mơ ôn bong sờ lạnh ôn bác mơ mơ ôi ông có sạch mong này bác mơ mơ mà mùi quan là bông nên pho tang ra ta ai nói mơ mơ mà mới pi con bay rồi real anh thêm ơi tâm đặt luôn anh nói chừng nói nai trơn nụ à mà nụ trong lui con ai vô từ lui ơi phải giặt anh phong ơi cút kho lâu rồi ơn ấyจะมือต่อออกพอตั้งไอ้อันไหนตระจำท่ากลายเป็นไหนอะมองมันยอมพ้นเลยคาราลูดีมันยอมตามโอ้ยบองเอ้ยยังเคยกองไหวnữa là phải phải đó nè bạn đốt đuôi chân anh bay tơ về bọn ôi nhưng o con này nhưng mà nực man ta nơi sao mình lo được bọn anhទៀត ôi bọn ấy bọn giờ sao được không ai đây kia đây chặt chui kia từ mà khơi con bọn đua chân bốn là ơi từ nè mình ai tên nè không phải chỉ nuôi lọ đi bọn ok xong công dân ta gặp nuôi lọ đi bọn chân à khơi vậy mơ thải sập búa nè miền lùi mướn đấy bọn xong mướn mà anh không sao mà kia chật lỗ men còn lựa con mà nắng tia đâu mà mớn con lụa ban mớn trám loมันแค่นั้นนะเนี่ยanh chắc nó là kia pha mình liếm nóแหละmà này đã có chết mới chẳng xong tôi phải nhắc trong không chết na thế mơ chọn cái này nát lắm anh ôi lại hay chạy của anh đấy nhung xong tôi phải nhắc trong không chết na thế chết là anh việc mình làm lần cho bác khẩn lại nhung đã làm đâu em mộc mình hay cái tay nó chết là hết chẳng ơi nhung miên chừng như thọp aram của nhung tập cho không lực tập bông nhung chuột bật ca chân nhung chết tập thọp cho này thọp cho đó kim miệng không thằng đồng ham chạy anh biết thọp cho nó hết tất cả mà nó tính gọn xa cả mà nè nhung cái cát hơi nhung khai chlong chừng như hơi tên là điên với trẻ thọp ôi đợt pe trong nhưng mà nặt của anh với những nịa lên khăng ấy à lời chén á nhưng nó của anh cho là kia pha về liền mò cho tới thời ấy ta cho tới đắng ngay mau bong ở thông hẻm lên mở bao chào bao cho gì yêu đi ship vậy tóc rồi thì ồ này đi ship ní con anh bao cho để khá nè này nơi nông lại kia Pavilion Mallนี่คือทายយើងមានឱកាសអាចចាប់បានរង្វាន់ច្រើនណាស់ណាមែននោះចាប់ sticker នោះ anh mình tính ăn mướn hẻm nèចាំមើលមកណា បាននោះចាប់ sticker នៅដើម Christmas ហើយនោះរង្វាន់គេមែនតើជំរាបសួរបង បាទជំរាបសួរបងចានេះខ្ញុំយកវិក័យប័ត្រឲ្យចាបងវិក័យប័ត្រនេះបងអាចលេងហ្គេមបានបើសិនជាបងអត់ចង់លេងហ្គេមទេបងអាចទៅចាប់កណ្ដូលនៅកន្លែងដើម Christmas ក៏បានដែរបើអញបោះចោលវិក័យប័ត្រមិញគឺខាតហ្មងឥឡូវខ្ញុំសុំទៅចាប់អានោះណាបងចាបងបាទអូយឆនអូនឯងចាប់យកអាដាក់ឲ្យត្រូវម្បនមកអូនចាប់ហ្នឹងអូនចាប់ហ្នឹងនេះបងនឹងទៅសំណាងហើយប្រាច់មែនវ៉ាវអូយពីមកហើយនេះមកភ័យភ័យមានអីត្រូវភ័យរង្វាន់ធំកាគេបានអូលុយនេះអូអាណារង្វាន់ធំហ្នឹងបងហ្នឹងហើយនេះទៅដល់គេបងយីតោះដៃណៃសំណាងនេះបានកាសឡងប៉ុណ្ណាណៃហ្មងតាយើ
ឈប់យើងរកទៅទិញអីទៀតតោះផ្សារនេះគេលក់ច្រើនណាស់ណា បងចង់ញ៉ាំបកឡាគីបក ចូលទៅហ្មងទៅ ស្ដីបងឡាគេបើកសនស្វាគមន៍ បងមានឆុតអីខ្លះ មានឆុតប្រម៉ូសិនណាបងតម្លៃធំតែ 4.88 មានបើកមួយកកាមួយមន់មួយនិងប៉ាប់មួយបងពេលនេះអាចត្រូវមួយបាន អូយឆុតគេធំថ្លៃបងយកអាហ្នឹងមិនចឹង បងមានជាសាច់គោសាច់ថៃនិងសាច់គៀបងយកសាច់អី យក ដែរ សាច់គោ ចាបងយកសាច់មន់ក៏ជាប៉ាប់ដែរបង សាច់មន់ ចាបងញ៉ាំនឹងក៏ខ្ចាប់ដែរ ញ៉ាំហ្នឹង ញ៉ាំហ្នឹង បង អង្គុយសិនមក ឥឡូវមកដល់បាត់ហើយនេះឈុតដល់ណែកំងឯងហើយណែដឹងអត់ពេលដែលណែកំងនៅកន្លែងនេះហាកំងអស់ចាប់ពី 40000 រៀលឡើងទៅគឺយើងនឹងទទួលបានសិលឹកឆ្នោតហើយសិលឹកឆ្នោតហ្នឹងគឺសំខាន់ណាស់យើងយកមកចាប់ថ្ងៃទី25ហ្នឹងណានឹងមានឱកាសឈ្នះរង្វាន់ម៉ូតូអគ្គិសនីអូនហើយមានរង្វាន់ច្រើនទៀតអញ្ចឹងយើងខំទិញទៅដើម្បីយកសិលឹកឆ្នោត មានអីបងគាត់តែចាយលុយបានរបស់ញ៉ាំហើយមានរង្វាន់ទៀត ហ្នឹងហើយបានថាហ្នឹងណា ណែញ៉ាំទៅ អញញ៉ាំហ្នឹងបងប្អូនអញមួយសិន អូសំណងនេះ Ni hao. Anh ta vạ trên nông masika. Cặp bông chăm ken khá đã. Men con nó. ស្ដីបង À, không ai mà thôi. Sao mà là Japan mình. Lụa tắt off rồi này. ចាបងបងឯងជួយមើលខាងក្នុងសិនបានណាបងមានច្រើន brand ណាបង Coi cho mà trộn mà nó chua chạc lần mà. Tắt off cả mưa này, lụa cả mưa. បងឯងជួយមើលខាងក្នុងសិនបានបង Bà. Nhưng ngày cái mà bạn tình. ចាបង Tôi ngày nãy admin đã lôi mau tịch bị. បងតិចទៀតឯងញនាំមកឯងទៅ Amazon Ấy, tao Amazon sẽ gọi là nó đâu tịch kia na Brazil nó buộcคือthom này từ thời. ទេ Amazon កាហ្វេនេះ Amazon nè, cà phê đấy á. ឃើញអត់មើលកន្លែងអង្គុយគេឡើងធំទលាយសួងអង្គុយអា Ý, này, miền Lucky Burger tiếp đi. មកឯងចាអង់គ្លេសទៀត អត់ទេនៅខ្មែរមើលខាងនោះតែហើយជួយចោលខាងនេះហ្នឹងហ្នឹង តែឥឡូវទៅមុខទៀតមកហើយនេះវិញគឺសាឡាគីនៅហ្នឹងគឺមានលក់តំណែងច្រើនណា អូយអ្នកនាងទិញច្រើនអញ្ចឹងខ្ញុំគិតថាអ្នកនាងចំណាយអស់ច្រើនណា អត់អីទេចាំពេលតិចទៀតគិតលុយទៅមកឯងដឹងហើយថាមិនយកអូឥឡូវយកនំនេះមួយទៀតហ្មងអញ្ចឹងនេះបង receipt យើងនេះហាលើសពី 40000 អញ្ចឹងយើងអាចយក receipt នេះយកទៅដូរយកស្លឹកឆ្នោតដើម្បីឈ្នះរង្វាន់ អូហើយចង់មានរង្វាន់អីខ្លះទៅ ចង់ដឹងមែនតោះទៅមួយខ្ញុំនេះបងឃើញអត់អានេះគឺជាស្លឹកឆ្នោតរបស់យើងហើយរង្វាន់របស់យើងនេះមានឃើញកោះអគុយទូតកហើយកង់មានអីអូច្រើនខ្លាំងណាហើយអាចចាប់បាន អូពិសេសមែនតើហើយចុះនេះបងឃើញគេដាក់ថ្ងៃទី25ធ្នូហ្នឹងអាហ្នឹងថ្ងៃអីគេ អូអាហ្នឹងថ្ងៃគេចាត់រង្វាន់បង ម៉ោងប្រហែល ម៉ោង 4 កន្លះល្ងាចតទៅហើយកុំភ្លេចចូលរួមឲ្យច្រើនកកផងណា អូ4កន្លះល្ងាចទេ ចា អូ ថ្ងៃនេះគឺចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹង Lucky Pavilion Mall ណាបងប្អូនបាទដែលនៅទីនេះគឺថាមានប្រូម៉ូសិនពិសេសច្រើនតែម្ដងហើយមិនតែប៉ុណ្ណោះសម្រាប់អតិថិជនទាំងអស់ដែលចំណាយចាប់ពី 15000 រៀលឡើងទៅក្នុង Lucky Pavilion Mall នេះគឺមានសិទ្ធិចូលរួមបើក sticker ផ្សងសំណាងលើដើមគ្រីស្មាស់ណាបងប្អូនបាទហើយបងប្អូនទាំងអស់គ្នាឃើញហើយថាដើមឈើគ្រីស្មាស់នេះគឺថាមាន sticker ច្រើនមែនទែនហើយបងប្អូនអាចផ្សងសំណាងឈ្នះរង្វាន់ជាច្រើនហើយមិនតែប៉ុណ្ណោះគ្រាន់តែបងប្អូនចំណាយចាប់ពី 40000 រៀលឡើងទៅរាល់ការបញ្ជាទិញទំនិញក្នុង Lucky Pavilion Mall នេះគឺបងប្អូននឹងទទួលបានសិលឹកឆ្នោតផ្សងសំណាងមួយសន្លឹកណាបងប្អូនបាទហើយរង្វាន់រួមមានដូចជាម៉ូតូអគ្គិសនី SV មួយរង្វាន់ម៉ូតូអគ្គិសនី Honda មួយរង្វាន់ទូទឹកកក3រង្វាន់និងទូរស័ព្ទ4រង្វាន់និងរង្វាន់ជាច្រើនទៀតហើយសម្រាប់អតិថិជនដែលគាត់មានសិលឹកឆ្នោតក្នុងដៃកុំភ្លេចចូលរួមទាំងអស់គ្នាណានៅថ្ងៃទី25ធ្នូចាប់ពីម៉ោង4កន្លះល្ងាចរហូតដល់ម៉ោង6កន្លះល្ងាចណាបងប្អូនហើយលើសពីនេះទៅទៀតនៅក្នុង Lucky Pavilion Mall នេះក៏មានទីតាំងធំទូលាយសម្រាប់បើកសម្ពោធកម្មវិធីតូចធំនិងគ្រប់ផលិតផលផ្សេងៗជាមួយនឹងតម្លៃសមរម្យណាបងប្អូនហើយសម្រាប់ទីតាំងវិញគឺថាស្រួលរកតែម្ដងបងប្អូនបាទគឺនៅលើមហាវិថីព្រះសីហនុចិត្តវិមានឯករាជ្យចំណុចកណ្ដាល Head Office ធនាគារ ABA Bank ជាតំបន់សក្តានុពលដែលមានមនុស្សអ៊ូអរច្រើនអញ្ចឹងបងប្អូនឃើញហើយថាវីដេអូនេះគឺមានបងប្អូនយើងគាត់ជិះម៉ូតូជិះឡានឆ្លងកាត់ច្រើនមែនទែនហើយមិនតែប៉ុណ្ណោះគឺមានភ្ញៀវចូលច្រើនណាបងប្អូនបាទសម្រាប់បងប្អូនដែលគាត់ចង់តំណែងសម្រាប់ជួលទីតាំងអាជីវកម្មនិងរៀបចំកម្មវិធីផ្សេងៗបងប្អូនអាចធ្វើការតាក់ទងបានតាមលេខទូរស័ព្ទ 089 666 241 ឬក៏ 089 666 244 ណាបងប្អូន